Yo, សួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំម្ដងទៀតហើយគឺ Karia Garayi and then Riva Locker. Yes. And then today បងខ្មែរមួយជីវិតចេញមួយបាត់ទៀតហើយប្រហែលជា2ម៉ោងមុនឬ1ម៉ោងមុនទេគាត់ចេញបាត់មួយទៀតហើយគឺខ្មែរមួយជីវិត2019 What the fuck is that about? Imia. Yeah, Akulimia. Yeah. Akulimia. Yeah. Achithau. And I love this part 3 motherfucking the boom fuck oh god damn wow តោះឥឡូវចូលមើលទាំងអស់គ្នាទៅមកចូលមើលទាំងអស់គ្នាចូលមើលទាំងអស់គ្នាទៅ hey let's go bro yeah yeah fucker come on my chief but yeah hey Yeah, yeah. អ្នកមើលភ្នែកខ្ញុំឲ្យច្បាស់ថាមើលខ្ញុំឲ្យច្បាស់ខ្ញុំហាក់ដូចជានាគដែលដេកឥឡូវនេះបាក់ភ្នែកដូចជាត្រូវគេដាស់អូបាក់ខ្លួនជាយូរអង្វែងកោចាក់ទៅនៅគ្រប់កន្លែងកាប់កាប់ទៅដូចជាលបាយញ៉ាំដូចជាកូនក្មេងយកកំហឹងផ្ទុះផាំងចេញផ្សាយអូអាចជាបបសោតែអោះជំនួសនៅមិនបែដងជីវៀលអតចរិតក៏ដូចជាត្រូវគេគ្រាវមានតែបកកលឹកលក្ខណៈស្អាតភ្លាវយោអាស្ពីតខ្មែររ៉ាំសោអ៊ីលម៉ាត់ធ្វើក៏បានណៅហ៊ូសរៀលហើយខ្ញុំបន្តជីវិតជីវិតពុតអាបដូខ្មែរសោលែកគួយសំភៀលដើម្បីបំពេញមនុស្សដែលសំគាលជីវិតវាអត់តម្លៃសំបីមួយរៀលដោយអាងួនចាណវិតខំស្រែកចំទៀលចិត្តដាច់ខ្សល់ងាប់ពងវួតដល់ស្ទៀលអាចតម្លាក់នៅពីព្រឺដល់ឆាងជំនីចាក់ដៅដល់អីគេមិនគាត់និយាយកន្លែងមិញអីគេអីគេទៅពួតដល់អ្នកស្ទៀលយ៉ាតោះតោះយើងខ្ញុំទៅទិញចំណោថ្មីពេលដូវព្រះប្រតពីបំបីសាសវិជ្ជា82ចំណិតកប់ចូលដីឲ្យវាខ្លាចជាជីអង្គលីមីអង្គលីមីអាសេគីវាចាំទៅដូចជាអង្គលីមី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 យ៉ាអង្គលីមីអាសេគីនេះវាចាំទៅដូចជាអង្គលីមីអង្គលីមីអង្គលីមីកវិតពុទ្ធជាតិកវីចង់ល្បីពេកឲ្យអាចីកវិតអាចីកវីយកពុទ្ធចង់ល្បីគេអាចកស៊ីដែរដុំខំខ្លួនស្ដងហ្វុកវិមីនោះក្តារប្រឡាញ៉ែចយហ្វ្រីលេងថ្នាំអីកក៏ damn bro ជឿដូចកញីកែងចោតយូកំហឹងដាក់ខ្លួនបាច់ខឹងចឡោពុតជាឆោតទៅសឹកទៅក្បាលមកបោយូយូទៅចំឡោះគាត់សឹកចេញពីអញមិនមិនប្រផុសនេះក៏អញមិនកំណាញ់យកតែរូបភាពតែសម្លេងមិនចុចចាញ់ស្រ័យឡើងចិត្តងប់ដូចគេអូយូទៅបាញ់អាបកាក់នេះសង្ឃឹមអញជុំតាមនឹងវាចង់ឃើញអញទៅជាឫសភាតែខ្មែរមួយជីវិតស្ទើរក៏ដល់វិហារតំណាងឲ្យមកវេនៅកម្ពុជាអាចសែនថោកដំរេះជីកអីបកកដល់ចំនួនបកកើតជាលបៃអញមិនចេះសំដែងមិនមិនជួយកំ plain កំចង់លេងនឹងអញធាក់ធ្លាក់តំណែងអង់គ្លីមីអដេរឆាណោស្គមស្គែនខ្លួនដល់ក្រាតគ្មានខោកាត់ក្តោធ្វើបតាខ្សែកអង្គុយលុតកាត់កាត់យកបតងសរសៃកោអស់យកបតងយកធ្វើបតងសាច់កោយ៉ា fuck you doom boom ទឹកជុំអង្គវអង្គលីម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 យ៉ាមិនស្ប៉ាក់វិញយ៉ាអង្គលីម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 They mod ឲ្យចិត្តកុំចង់ប៉ះអញប្រយ័ត្នខ្មាស់គេ You little bitch ass nigga don't fit the play អញមិនខ្វល់ fan ពូឯងអានកំឡាំងធ្វើ diss track don't mean shit I'm still here នៅតតាំង nigga គេថាខ្មាស់ឆ្លួត nigga អង្គលីមេអូខេ nigga តែខ្មែរមានន័យខ្លាំងតែអញវាយជាមួយតែខ្មែរណាដែលចូលដៃជាមួយខ្មាំងអង្គលីមេអង្គលីមេUncle Emia, Uncle Emia, Uncle Emia. This motherfucker wanna be
Yeah, okay, nè, okay, chọc ấy, chọn gì ấy, thả bọt nâng cứ dừng về lẹ cái nạ thả, đất về ớt sơ, đôi bị đau mà chú lấy cả đau mà đất, nếu khăn khăn ta là hiện sau như thế chá, đời xa tại dương quật ớt sơ, đã đi, đi khăn khăn mà anh đối lực muốn nè quật đi về là môm, yeah đi hiện là môm chứ, chú chết sẽ đập yeah, and then we cứ cặp khăn bởi tên bọn khmai môi chú vật. Good job. Good job. Good bọn. Good. Nhưng rap đó bọn cái playing của bọn thuở của ai chá. Nhưng play vô bọn bị kê. You know motherfucker. Yeah. They fuck you nigga. Yeah. And then yeah. Peace. Chúc nè nó video khói. Chúc khẩn tên nè tên ngọc nè. Chúc subscribe môi màu. Hãy bà nè tên ngọc nè xin lạnh hay năng chô chất. Complete. Do like, share, comment, and subscribe, and put notification to all here. By your man, touch your non twirl with the old dead. Yeah, goodbye. See you at the next video. Goodbye, Team Korea. Goodbye, Korea Blocker. See you at the next video. Bye.